មិនដែរពុកម៉ែបងប្អូនស្អាតអត់ស្នាដៃកូនខ្មែរចិត្តដល់មៀកបូជាទៀបចំផ្កាសម្រាប់ថ្វាយព្រះនៅបុណ្យមៀកបូជាផ្កាឈូករូបព្រះពុទ្ធស្អាតអត់បងប្អូនតែបាន 20% 30% អីទេនេះបត់ឡើងกระดาษឡើងចង់ពេញប្រអប់លេងស្រាប់ដល់ពេលបិទព្រះអង្គបានទឹមពាក់កដាលត្រូវបត់លុយបន្ថែមទៀតស្នាដៃកូនខ្មែរមិនដែរបងប្អូនគួរឲ្យស្រឡាញ់